ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែលខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការធ្វើនំសរសៃមាសចាអញ្ចឹងនំសរសៃមាសនេះគឺយើងអត់មានគ្រឿងផ្សំច្រើនអីទេគឺគ្រាន់តែមានពងមាន់ឬកំពងទាហ្នឹងចាអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំយកពងមាន់ចំនួន15គ្រាប់បងប្អូនចាអញ្ចឹងបើបងប្អូនចង់ធ្វើច្រើនបងប្អូនអាចដាក់ពងមាន់ច្រើនជាងហ្នឹងទៅចាបន្ទាប់មកគឺស្ករស3ខាំហើយនឹងទឹកយើងហ្នឹងគឺ1កូនចានចង្កឹះចាអញ្ចឹងយើងចាប់ផ្ដើមគោះពងដើម្បីយកពងក្រហមរបស់វាណាបងប្អូនចាអញ្ចឹងនំសរសៃមាសនេះគឺយើងយកតែពងក្រហមទេគឺយើងអត់យកពងសអញ្ចឹងយើងយកពងសចេញយើងយកតែពងក្រហមចាអញ្ចឹងនេះគឺជាពងក្រហមដែលយើងគោះហើយមិញហ្នឹងបងប្អូនចំនួន15គ្រាប់ហ្នឹងអញ្ចឹងយើងវាយវាឲ្យបែកមកហើយត្រងវាស្អាតណាបងប្អូនបើសិនជាបងប្អូនមានកណាត់ស្បៃបងប្អូនអាចយកមកត្រងក៏បានដែរចាអញ្ចឹងយើងបានត្រង់វាយកតែពងក្រហមហើយអាកាសនៅខាងលើនេះគឺយើងអត់យកទេបងប្អូនចាបន្ទាប់មកគឺយើងទុកវាមួយឡែកយើងចាប់ផ្ដើមទៅដាំទឹកស្ករម្ដងចាអញ្ចឹងយើងចាប់ផ្ដើមដាំទឹកស្កររបស់វាចាអញ្ចឹងយើងដាក់ទឹក1កូនចានមកជាមួយនឹងស្ករសចំនួន300ក្រាមឬក៏3ខាំហ្នឹងបងប្អូនអញ្ចឹងយើងដាំវារហូតដល់វាពុះបន្ទាប់មកយើងដាក់ស្លឹកតើយពី3ស្លឹកដើម្បីយកក្លិនរបស់វាដើម្បីកាត់ឆ្អាបពងមាន់របស់យើងហើយវាមានក្លិនឈ្ងុយស្លឹកតើយនឹងផងចាអញ្ចឹងយើងដាំវារហូតដល់តែវាពុះរាងខាប់ជាងនេះបន្តិចបងប្អូនចាអញ្ចឹងបន្ទាប់ពីយើងត្រងវាហើយយើងចាក់ចូលក្នុងថង់មកបងប្អូនយើងចាក់ល្មមសិនមកចាអញ្ចឹងយើងដាំទឹកស្ករតទៅវារលាយស្ករហើយរាងពុះបន្តិចមកបងប្អូនអញ្ចឹងយើងបន្ថយភ្លើងហើយយើងយកលឹកតើយនឹងចេញពីទឹកស្កររបស់យើងមកចាអញ្ចឹងយើងកាត់វាទៅទូចបានហើយបងប្អូនមុំតែវាអាចចេញបានណាកុំឲ្យវាធំណាចាអញ្ចឹងយើងចាប់ដើមចាក់ពងក្រហមចូលទៅក្នុងរោយពងក្រហមចូលទៅក្នុងទឹកស្កររបស់យើងណាបងប្អូនចាអញ្ចឹងចំពោះទឹកស្ករបើសិនជាយើងដាំយូរទៅវាប្រកាសជាខាប់ហើយអញ្ចឹងបើសិនជាវាខាប់បងប្អូនអាចបន្ថែមទឹកធម្មតារបស់យើងចូលបន្តិចដើម្បីឲ្យវារាវចឹងយើងស្រង់វាមក
ចាអញ្ចឹងបងប្អូននំសរសៃមាសរបស់យើងគឺរួចរាល់ហើយបងប្អូនចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែលខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការធ្វើញើបនេះគឺយើងអត់មានគ្រឿងផ្សំច្រើនអីទេគឺគ្រាន់តែមានពងមាន់ឬកំពងទាហ្នឹងចាអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំយកពងមាន់ចំនួន15គ្រាប់បងប្អូនចាអញ្ចឹងបើបងប្អូនចង់ធ្វើច្រើនបងប្អូនអាចដាក់ពងមាន់ច្រើនជាងនឹងទៅអញ្ចឹងយើងចាប់ផ្ដើមគោះពងដើម្បីយកពងក្រហមរបស់វាណាបងប្អូនចាអញ្ចឹងនំសរសៃមាសនេះគឺយើងយកតែពងក្រហមទេគឺយើងអត់យកពងសអញ្ចឹងយើងយកពងសចេញយើងយកតែពងក្រហមចាអញ្ចឹងនេះគឺជាពងក្រហមដែលយើងគោះយកតែពងក្រហមហើយយើងយកពងសចេញណាបងប្អូនចាបន្ទាប់មកគឺយើងធ្វើការវាយវាឲ្យវារាងខាប់ជាងហ្នឹងពងមាន់ក្រហមរបស់យើងហ្នឹងឲ្យវាឡើងរាងពណ៌សជាងហ្នឹងណាបងប្អូនហើយវារាងខាប់ចាអញ្ចឹងឃើញតែវាខាប់ជាងមុនហើយបងប្អូនហើយវាឡើងពណ៌រាងសជាងមុនណាចាអញ្ចឹងបានហើយចាអញ្ចឹងចំពោះការធ្វើយប់ហ្នឹងគឺយើងត្រូវការទឹកស្ករខាប់ហើយបងប្អូនអញ្ចឹងយើងដាំវារហូតដល់តែវាខាប់បន្តិចចាអញ្ចឹងឃើញតែទឹកស្កររបស់យើងគឺខាប់ហើយអញ្ចឹងយើងស្រង់ស្លឹកតើយចេញមកចាបន្ទាប់មកគឺយើងបិទភ្លើងហើយយើងទុកឲ្យទឹកស្កររបស់យើងហ្នឹងកុំឲ្យមានពពុះអញ្ចឹងទុកឲ្យវារហូតទៅតែទឹកស្កររបស់យើងហ្នឹងមានសភាពនឹងបងប្អូនគឺយើងអត់មានពពុះទេបន្ទាប់មកគឺយើងចាក់ពងក្រហមដែលយើងបានវាយហើយហ្នឹងចាអញ្ចឹងបើយើងចង់បានក្រាស់យើងអាចចាក់2ដងណាបងប្អូនបើយើងចង់បានស្ដើងយើងចាក់តែម្ដងបានហើយចាអញ្ចឹងបន្ទាប់ពីយើងចាក់វានៅលើទឹកស្ករហើយយើងបើកភ្លើងតិចតិចមកបងប្អូនដើម្បីចម្អិនពងរបស់យើងហ្នឹងចាអញ្ចឹងយើងអត់តន់ប្រែភ្លាមទេបងប្អូនដោយសារតាមុខពងដែលយើងចាក់ទៅលើទឹកស្ករហ្នឹងវានៅរាវនៅឡើយទេកាលណាតែយើងប្រែវាអាចនឹងខូចទ្រង់ទ្រាយរបស់វាអញ្ចឹងយើងទុកវាតទៅមុខរបស់វារាងស្ងួតរាងរឹងបន្តិចទើបយើងប្រែកើតចាអញ្ចឹងពេលដែលយើងប្រែគឺយើងប្រយ័ត្នណាបងប្អូនដោយសារតាពងរបស់យើងវាទន់ខ្លាំង
ចាអញ្ចឹងបន្ទាប់ពីយើងប្រែហើយយើងដាក់ភ្លើងរៀងខ្លាំងបន្តិចមកចាអញ្ចឹងយើងបិទភ្លើងចេញហើយយើងស្រង់វាដាក់នឹងកញ្ច្រែងត្រងអីមកចាអញ្ចឹងបន្ទាប់ពីយើងស្រង់ពងដែលយើងដាក់ជាមួយនឹងទឹកស្ករហើយយើងចាប់ផ្ដើមចាប់វាមកចាអញ្ចឹងដោយសារតែពងរបស់យើងវាក្តៅអញ្ចឹងយើងមានទឹកត្រជាក់ក៏បានទឹកធម្មតាក៏បានដើម្បីជ្រលក់ដៃរបស់យើងណាអញ្ចឹងយប់ហ្នឹងគឺយើងចាប់ភ្លាមពេលដែលយើងយកចេញពីចក្រានណាបងប្អូនអញ្ចឹងយើងមានទឹកមកជ្រលក់ដៃរបស់យើងដោយសារវាក្តៅអញ្ចឹងយើងប្រើទឹកសម្រាប់ជ្រលក់ដៃរបស់យើងចាអញ្ចឹងបន្ទាប់ពីយើងបត់រូបរាងហើយយើងដាក់ចូលទៅក្នុងពែងអាកោហើយយើងទុកវាមួយសន្ទុះសិនណាបងប្អូនដើម្បីឲ្យវាមានរូបពេលដែលយើងដោះចេញពីពុម្ពឬក៏ដោះចេញពីពែងអាកោហ្នឹងវាមានសភាពដូចដែលយើងដាក់ចូលក្នុងហ្នឹងណាតែបើយើងលើកវាចេញភ្លាមវាអាចលបូតចេញទៅវិញចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បើជួបជាកុំភ្លេច like share និង subscribe វីដេអូនេះដើម្បីទទួលបានវីដេអូក្រោយៗទៀតចាសូមអរគុណច្រើន